សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់ភាគទី41រឿងអតិទេពនាផ្កាយហើយជាស្រ័យផងដែលឲ្យខកខានយូរឫសាទៅរឿងហ្នឹងគឺយូរពេកខរចេញពេកចឹងឯងក៏ខ្ញុំຕົកសិនទៅចាំបានយូរបន្តិចចាំសម្រាយវាហើយសល់តែ8ភាគទេយើងដល់ក្រុមហ៊ុនគេដែរអញ្ចឹងហើយចុះទៅកាន់សាច់រឿងភាគទី41យើងទាំងអស់គ្នាដែលភាគនេះត្រូវបានចាប់ដើមឡើងនៅពេលដែលចិនហ្វឹងគេបានមកជួបជាមួយនឹងលោកលัวក៏ដូចជាមន្ត្រីអនុវត្តច្បាប់ដែលត្រូវជាមេរបស់អ្នកទាំងពីរមិញហ្នឹងហើយចិនហ្វឹងគេបានរៀបរាប់ដំណើររឿងប្រាប់ទៅកាន់គាត់តាមដំណើររឿងដែលបានកើតឡើងហើយក៏ដូចជាឲ្យមន្ត្រីអនុវត្តច្បាប់ទាំងពីរនេះគឺធ្វើជាភ័ស្តុតាងថែមទៀតហើយប្រាប់ទៅកាន់មេរបស់ខ្លួនតាមដំណើររឿងដែរចឹងទៅដោយហេតុថាមេរបស់ខ្លួនក៏នៅតែមានការឆ្ងល់ចឹងឯងមន្ត្រីអនុវត្តច្បាប់ទាំងពីរនេះគេបានប្រាប់តាមត្រង់ទៅថាដោយសារតែលោកលៀវគឺបានជួលពួកយើងឲ្យមកខុបខិតដើម្បីចោទប្រកាន់ទៅលើលោកគ្រូគូចំណែកគ្រូម្នាក់នេះវិញគឺខ្ញុំភ្លេចឈ្មោះគាត់បាត់ហើយដោយសារតែខានសម្រាយយូរដោយគ្រូនឹងគឺបានអះអាងថារឿងមួយនេះវាគឺពិតជាមិនសមហេតុផលនោះទេគ្មានថ្ងៃលោកលៀវគឺធ្វើបែបនេះឡើយដូច្នេះចឹងហើយនឹងចិនហ្វឹងគេបានសួរទៅកាន់លោកលៀវបើសិនជាលោកគឺមិនចង់ធ្វើបែបខ្ញុំហេតុអ្វីបានជាលោកមកទីនេះចំចំណុចប្រសពតែមួយក៏ដូចជានៅពេលដែរខ្ញុំគឺត្រូវបានគេចោទប្រកាន់លោកលៀវដែលហេតុថានិយាយឡើងចង់ចេញហើយនឹងគាត់បានបន្តទៅកាន់អៃរ៉ានវិញម្ដងតែលោកគ្រូគូគឺឲ្យໄວទៅកាន់នាងហេតុអ្វីបានជានាងគឺធ្វើបែបខ្ញុំអៃរ៉ានគឺបានប្រាប់ទៅកាន់លោកលៀវវិញទៅថាតើលោកគឺធ្លាប់ធ្វើអ្វីល្អខ្លះមកលើខ្ញុំលោកគួរតែបានដឹងខ្លួនហើយញ៉ៃរំពេចនៅជាងស៊ូគឺបានមកដល់ក៏ដូចជាបានប្រាប់ទៅកាន់អៃរ៉ានកុំឲ្យព្រួយបារម្ភអីហើយឲ្យនាងប្រាប់រឿងរ៉ាវដែលបានកើតឡើងទាំងអស់ទៅដើម្បីកុំឲ្យនាងគឺមានការស្ដាយក្រោយនៅពេលខាងមុខអៃរ៉ានវិញនាងក៏បានស្ដាប់ទៅតាមសម្ដីជាងស៊ូផងដែរក៏ដូចជាបានអរគុណទៅលើជាងស៊ូនាងគឺប្រាប់តាមត្រង់ទៅថាលោកលាវនឹងគឺបានលបួងនាងក៏ដូចជាបានគម្រាមកំហែងនាងជាច្រើនឆ្នាំមកហើយឲ្យធ្វើទៅតាមសម្ដីរបស់គាត់ក៏ដូចជាពេលនេះគាត់គឺបានប្រាប់ឲ្យខ្ញុំទៅតាកទៀងលោកគ្រូគូក៏ដូចជាចោទប្រកាន់ទៅលើគាត់ស្ដាប់លើហើយជាងស៊ូក៏ហាក់បីដូចជាមានកំហឹងងាកចង្អុលទៅកាន់លោកលាវថាមើលទៅលោកគឺជាមនុស្សបែបនេះសោះថ្ងៃនេះយ៉ាងណាក៏ដោយខ្ញុំក៏នឹងយកលោកទៅកាត់ទោសឲ្យទាល់តែបានលោកលាវវិញគាត់គឺខិតខំប្រឹងប្រែងបដិសេធហើយប្រាប់ថាខ្ញុំមិនបានធ្វើរឿងនេះនោះទេហើយរបីបានជាចង់បៀមឈាមព្រោះដាក់ខ្ញុំអញ្ចឹងហើយនឹងជាងស៊ូនឹងគឺបានងាកទៅរករដ្ឋមន្ត្រីអនុវត្តច្បាប់ក៏ដូចបានប្រាប់ទៅថាហើយរបីបានជាលោកគឺនៅស្ងៀមអញ្ចឹងក្រែងលោកគឺបានខំផ្ដោតផ្នែកហើយហើយរបីបានជាមិនចាំគាត់ទៅដាក់គុកឲ្យបាត់បាត់ទៅប៉ុន្តែយ៉ាងណាមិញដោយសារតែរឿងមួយនឹងវាស្មុគស្មាញពេកអញ្ចឹងឲ្យរដ្ឋមន្ត្រីអនុវត្តច្បាប់ម្នាក់ហ្នឹងគឺគាត់មិនហ៊ានសម្រាប់ចិត្តតែខ្លួនឯងនោះទេគាត់នឹងយករឿងនេះរាយការណ៍ទៅកាន់ថ្នាក់លើជាមុនសិនបន្តពីរាយការណ៍រួចហើយគាត់ក៏បានប្រាប់ឲ្យអ្នកទាំងអស់គ្នាគឺរងចាំបន្តិចសិនទៅបន្តិចទៀតនេះថ្នាក់លើនៅមកដល់ទីនេះឆាប់ឆាប់ទៅដើម្បីដោះស្រាយរឿងក្តីមួយនេះរំពេចនៅយើងក៏បានឃើញជាមួយនឹងបរិសុខម្នាក់គឺបានដើរចូលមកហើយគាត់គឺមានឈ្មោះថាជីវឆាន់ហើយគាត់នឹងក៏ជាថ្នាក់លើផងដែរបានសួរទៅកាន់លេងស៊ីតែមិនរើអ្វីកើតឡើងនៅទីនេះបន្តពីរៀបរាប់រឿងរ៉ាវប្រាប់ទៅកាន់ជីវឆាន់រួចហើយគាត់បានសួរទៅកាន់លោកលាវតើវាគឺជាការពិតដែរឬក៏អត់លោកលាវគាត់បានប្រាប់ទៅយ៉ាងលឿនទៅថាខ្ញុំក៏ត្រូវបានគេមូលបង្កាច់នោះទេអរ៉ាន់ជាមួយលោកគ្រូគូចិនហ្វឹងម្នាក់នេះគឺខົບខាត់គ្នាដើម្បីចង់លុបបំបាត់ខ្ញុំចេញពីសាលាស្ដាច់នេះតាមពិតជីវឆាន់ឋានៈរបស់គាត់ក៏ជាប្រិតបរោះហើយដឹងថាប្រិតបរោះនោះណែទេដែលតែបានលឿនអញ្ចឹងអរ៉ាន់គឺបានប្រាប់ទៅកាន់បុព្វបរោះទៅថាខ្ញុំគឺមានភ័ស្តុតាងដែលលោកលាវគឺបានបង្ខំខ្ញុំក៏ដូចជាភ័ស្តុតាងដែលបញ្ជាក់ថាលោកលាវគឺពុករលួយបើមិនជាលោកមិនជឿខ្ញុំនឹងយកភ័ស្តុតាងនេះមកឲ្យលោកមើលលោកលាវស្ដាប់ដូចអញ្ចឹងហើយនឹងគាត់គេពិតជាមានកំហឹងយាយមិនចេញប្រិតបរោះគាត់បាននិយាយទៅថាដោយសារតែលោកលាវគឺពឹងផ្អែកទៅលើអំណាចប្រព្រឹត្តរឿងខុសច្បាប់ទាំងឡាយក៏ដូចជាគៀបសង្កត់ទៅលើអ្នកក្រមបង្គាប់នៅពេលនេះគាត់សុំប្រកាសថានឹងដកដំណែងលោកលាវចេញពីអ្នកគ្រប់គ្រងនៅក្នុងសាលាស្ដេចនេះលោកលាវគ្រាន់តែបានស្ដាប់ដូចអញ្ចឹងហើយនឹងគាត់គឺពិតជាមានកំហឹងជាខ្លាំងយ៉ាងណាមិញបុព្វបរោះគាត់បាននិយាយបន្តទៀតថានៅពេលដែលបានរកភ័ស្តុតាងឃើញនឹងដាក់ទោសលោកលាវទៅតាមច្បាប់ឲ្យធ្ងន់ធ្ងរដូចអញ្ចឹងហើយនឹងជាងស៊ូនឹងក៏បានចំទាស់លោកលាវគូណាតែឲ្យច្បាប់ដាក់ទោសទៅតាមច្បាប់ប្រិតបរោះនៅសាលាស្ដេចនេះគាត់បាននិយាយបន្តទៀតថាហើយប្រិតបរោះដូចរឿងក្មេងពេកទេហើយជាងស៊ូអានាងគឺមិនដឹងនោះទេរឿងខ្លះគឺនាងមិនដឹងនោះទេអ្វីៗគ្រប់យ៉ាងគឺស្រ័យទៅលើភ័ស្តុតាងបើសិនជាមានភ័ស្តុតាងដែលបញ្ជាក់យ៉ាងច្បាស់ថាលោកលឿគឺបានពុករលួយក៏ដូចជាបានខົບខាត់ជាមួយអ្នកដតីនឹងដាក់ទោសតាមច្បាប់ពិតប្រាកដទេដូច្នេះហើយនឹងលោកលឿគាត់ហាក់បីដូចជាមានសង្ឃឹមឡើងវិញប៉ុន្តែលោកលឿវិញគាត់នឹងរាយការណ៍រឿងនេះទៅកាន់បព្វបរោះដែលថាជនហ្វឹងគឺជាគ្រូប
ង្រៀនប៉ុន្តែគាត់អត់មានវិញ្ញាបនបត្រដែលបញ្ជាក់ថាគាត់គឺជាគ្រូបង្រៀននោះទេដូច្នេះហើយគាត់មិនមានគុណលក្ខណៈសម្បត្តិគ្រប់គ្រាន់នោះទេដើម្បីក្លាយទៅជាគ្រូបង្រៀននៅក្នុងសាលាស្ដេចនេះមួយនេះដែលតែអញ្ចឹងប្រាប់បរោះគឺបានសួរទៅកាន់ជាងស៊ូតើអ្វីដែលលោកលាវនិយាយមិញនឹងគឺជាការពិតដែរឬក៏អត់ជាងស៊ូនឹងក៏បានប្រាប់ទៅថាបើទោះបីជាគ្រូគូគឺមិនមានវិញ្ញាបនបត្របញ្ជាក់ពីគុណភាពគ្រូបង្រៀនយ៉ាងណាក៏ដោយប៉ុន្តែគាត់គឺមានសមត្ថភាពគ្រប់គ្រាន់ដើម្បីក្លាយទៅជាគ្រូបង្រៀនបានហើយប្រិតបរោះគេបវៃមួយស្មើមួយចិនផ្ាំងដែលស្បៃហ្មងបើទោះបីជាជាងស៊ូនឹងគឺខំនិយាយបកស្រាយវែងឡាយយ៉ាងណាក៏ដោយប្រិតបរោះគាត់បាននិយាយថាច្បាប់គឺនៅតែច្បាប់ដដែលដែលហេតុតែបានលឿនចឹងចិនផ្ាំងគេបានប្រាប់ទៅកាន់គាត់ទៅថាបើសិនជាខ្ញុំគឺអាចទទួលបានវិញ្ញាបនបត្របញ្ជាក់ពីគុណភាពគ្រូរយៈពេល3ថ្ងៃតើខ្ញុំគឺមានគុណលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលអាចដើម្បីក្លាយទៅជាគ្រូបង្រៀននៅក្នុងសាលាស្ដេចនេះមួយនេះប្រិតបរោះគាត់បានឆ្លើយថាល្អរួចហើយក៏បានទុកពេលលើចិនហ្វឹង3ថ្ងៃដើម្បីយកវិញ្ញាបនបត្របញ្ជាក់ពីគុណភាពគ្រូមកឲ្យគាត់មើលបន្ទាប់ពីបញ្ចប់រឿងនោះតើប្រិតបរោះគាត់បានប្រាប់ឲ្យអារ៉ុនយកផុសតាមមកឲ្យគាត់នៅព្រឹកស្អែកបន្ទាប់ពីលោកលាវមន្ត្រីនៅវត្តច្បាប់ក៏ដូចជាប្រិតបរោះបានដាច់ចាក់ចេញអារ៉ុននឹងគេបានវល់ឲ្យជាងស៊ូក៏ជួយទៅលើនាងផងប្រកាសណាស់ថាលោកលាវក៏នឹងធ្វើបែបនាងបន្ទាប់ពីរឿងរ៉ាវមួយនេះក៏ត្រូវបានបញ្ចប់ជាងស៊ូក៏បានប្រាប់ទៅកាន់អារ៉ុនកុំឲ្យប្រយុទ្ធបារម្ភឲ្យដរាបណាមាននាងនៅទីនេះច្បាស់ណាស់ថាលោកលាវគឺមិនមានធ្វើអ្វីផ្ដេសផ្ដាសនោះទេហើយព្រឹកស្អែកគឺឲ្យនាងយកផុសតាមមកបន្ទាប់ពីសម្រួលរួចហើយអារ៉ុននឹងក៏បានចាក់ចេញឲ្យជាងស៊ូនាងបានសួរទៅកាន់ចិនហ្វឹងតើលោកគិតថាខ្ញុំគឺគ្មានប្រយោជន៍ទេមែនចិនហ្វឹងបានប្រាប់ទៅកាន់នាងថានាងគឺពិតជាពូកែខ្លាំងណាស់ក៏ស្រាប់តែពេលនឹងជាងស៊ូគឺបានហៅចិនហ្វឹងផឹកចិនហ្វឹងគេក៏បានយល់ព្រមផងដែរហើយយើងក៏បានឃើញផងដែរថាជាងស៊ូនាងគឺបានសួរលោកសំលៀកបំពាក់ដើមរបស់នាងពួកគេទាំងពីរនាក់ក៏បានមកដល់ភោជនីយដ្ឋានមួយដែលជាភោជនីយដ្ឋានកំពូលនៃអគារស្ដេចនេះជាងស៊ូបានប្រាប់ទៅបន្ថែមទៀតថាទីនេះគឺជាកន្លែងមួយដែលនាងគឺពេញចិត្តបន្ទាប់ពីនាងគឺមិនសប្បាយចិត្តនាងគឺតែងតែមកទីនេះអ្នកទាំងពីរគេបានដើរមកដល់មុខអ្នកមាសមួយក៏ដូចជាពេលនឹងចិនហ្វឹងគេបានប្រាប់ទៅថាអគារស្ដេចនេះមួយនេះគឺជាអគាររបស់គ្រួសារឡុងវាគឺពិតជាមានភាពល្បីល្បាញនៅក្នុងទីក្រុងស្ដេចនេះមួយនេះហើយពេលខ្លះខ្ញុំឆ្ងល់ដែរទីក្រុងក៏ទីក្រុងស្ដេចនេះហើយអគារក៏អគារស្ដេចនេះសាលាក៏សាលាស្ដេចនេះហើយស្អប់នេះអត់យល់ហើយក៏មានការយល់ច្រឡំអីមួយចាំតែមើលភ័ក្រមុខទៅដឹងឯងអ្នកទាំងពីរគឺបានចូលតុកសុវីគឺបានសួរមកកាន់អ្នកទាំងពីរតើអ្នកទាំងពីរគឺត្រូវការអ្វីជាងសួរគឺបានប្រាប់ទៅថាត្រូវការស្រាក្រហម2ដបក៏ដូចជាអាហារសម្រន់មកតិចតួចមកដោយហេតុថាបានឃើញជាងសួរហាក់បីដូចជារឿងលំបាកចិត្តចិនហ្វឹងគេក៏បានសួរតើនាងគឺកើតអ្វីជាងសួរបានប្រាប់ទៅថាដោយសារតែនាងគឺមានការព្រួយបារម្ភយ៉ាងខ្លាំងអំពីជីវិតនាងហ្នឹងគឺមិនមែនព្រួយបារម្ភអំពីការស្លាប់ការអីនឹងទេគឺព្រួយបារម្ភអំពីរឿងដែលបានកើតឡើងអញ្ចឹងទៅចិនហ្វឹងគេបានប្រាប់ទៅកាន់នាងផងដែរថាពេលខ្លះជីវិតគឺជួបជាមួយនឹងរឿងជូរចត់រឿងផ្អែមល្ហែមហើយទាំងអស់នេះវាគឺជារសជាតិជីវិតបើសិនជាជីវិតយើងគឺដំណើរការទៅយ៉ាងរលូនវាគឺពិតជាមិនសប្បាយនោះទេប៉ុន្តែយ៉ាងណាមិនជាងស៊ូនឹងគឺនៅតែមានការព្រួយបារម្ភដដែលដោយសារតែនាងគឺស្អប់អំពីការព្រួយបារម្ភចិនហ្វឹងក៏បានសួរទៅថាតើខ្ញុំអាចសង្គ្រោះនាងបានដោយរបៀបណាជាងស៊ូក៏បានសរសើរទៅលើលោកគ្រូគូផងដែរថាលោកគឺពិតជាអស្ចារ្យប៉ុន្តែមានរឿងខ្លះលោកគឺមិនអាចជួយខ្ញុំបាននោះទេរំពេចនោះយើងក៏បានឃើញជាមួយអ្នកបម្រើដែលមានរាងដ៏ស្រស់ស្អាតនឹងគឺបានចាក់ស្រាជូនទៅកែអ្នកទាំងពីរហើយបានដើរចាក់ចេញទៅវិញទៅដែលយើងគឺមិនទាន់ឃើញមុខនោះទេបានឃើញតែរាងតែប៉ុណ្ណោះចឹងហើយចិនហ្វឹងក៏បានប្រាប់ទៅកាន់ជាងស៊ូទៅថាក៏មកនឹងគឺប្រយុទ្ធបារម្ភពេកនៅពេលនេះលើកដាច់យើងក៏បានឃើញផងដែរថានៅពេលនឹងចិនហ្វឹងគេបានសម្លឹងទៅមើលមុខជាងស៊ូហើយជាងស៊ូគ្នាឡើងអៀនក៏ស្រាប់តែបានឮសូរសម្លេងនោមអ្នកគេបានហៅទៅកាន់ជាងស៊ូមករំពឹងនោះតែថាបានជួបនាងនៅទីនេះហើយសាច់រឿងនៅក្នុងភាគទី41ក៏ត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្្នឹងដូចគ្នា